បើទៅដល់កោះស្ដេចហើយអត់បានញ៉ាំគ្រឿងសមុទ្រស្រស់ៗដដែលណាដូចជិះឡាន4-5 ម៉ោងអត់មានន័យអញ្ចឹងអ្នកនរគ្នាមិនថាមិនឲ្យទិញតាមផ្សារទេប៉ុន្តែបើសិនជាចង់បានលក្ខណៈស្រស់ៗថ្មីលើកពីទូកភ្លាមនៅរស់រវើកអីហ្នឹងណាខ្ញុំមានផែមួយចង់ណែនាំផែហ្នឹងស្រួលរហឯនៅលើកោះស្ដេចយើងហ្នឹងមានផ្លូវកណ្ដាលកោះមួយដើម្បីទៅផ្សារត្រូវហ៎អញ្ចឹងមុនដើរទៅដល់ផ្សារហ្នឹងបងប្អូនឃើញផ្លាកមហាលៀបកោះស្ដេចហើយដើរចូលតាមផ្លូវដែលខ្ញុំបានបង្ហាញហ្នឹងដើររហូតតទៅដល់ផ្លាកហ្នឹងមួយទៀតហើយដើរតាមព្រួញដែលគេបង្ហាញនៅខាងក្រោមផ្លាកហ្នឹងទៅដល់ចុងបន្តិចបងប្អូនឃើញហើយផែគាត់ឈ្មោះសុភ័ក្រទិញលក់គ្រឿងសមុទ្រហើយនេះបងសុភ័ក្រសម្រាប់អ្នកលក់មិនធម្មតាទេកូនប្រុសក៏សង្ហាកូនស្រីក៏គួរឲ្យស្រឡាញ់ទៀតបងប្អូនពេលហ្នឹងរៀងហេងដែរទៅដល់ចំពេលទូកអ្នកនេសាទចូលមកដល់ផែល្មមលើកមកពីទូកភ្លាមអញ្ចឹងណាគ្រឿងសមុទ្រស្រស់ថ្មីល្អបងប្អូនអើយឃើញហើយខ្វាកហ្មងណាមានតាំងពីត្រីឆ្លាមក្តាមសេះបកងប៉ាបកាខ្យងផ្លិតមឹកបបែលងាវនិងត្រីសមុទ្រផ្សេងច្រើនទៀតដែលខ្ញុំអត់បានថតចំពោះតម្លៃវិញក៏សមរម្យទៅតាមទំហំដែរដោយពួកក្តាមមឹកបកាអីហ្នឹងណាវាមានលេខ1លេខ2លេខ3អីចឹងទៅមិនបាច់ចាំភ័យខ្លាចបាត់ភ្នែកចេញអីទេ1គីឡូដឹង1គីឡូ10គីឡូដឹង10គីឡូអត់មានប្រវត្តិទេបងប្អូនហើយបើនិយាយពីភ្ញៀវនៅកន្លែងគាត់វិញណាឡើងច្រើនកកតែម្ដងឥឡូវម្ហូបយើងបានឆ្អិនអស់ហើយអ្នកនរគ្នាគិតមើលថាខ្វះអីគេមកមុខទៀតទេត្រូវមកខ្ញុំទុកឲ្យខ្លែមជ្រើសរើសកន្លែងត្រូវជីវិតស្រស់ប្រងអញ្ចឹងចាយលុយត្រូវកន្លែងញ៉ាំអត់ស្ដាយលុយទេញ៉ាំឆ្ងាញ់មកជុំឯងងុំមានសេចក្តីសុខផ្លូវចិត្តទៀតហៀលសន្លប់ហ្មងណាបាត់ហឺតអស់អាលីងតែហ្មង